ាជាសំភោរបស់ហើយក៏ជាកូនសិស្សរបស់លោកគ្រូហេងបរិយថ្ងៃនេះខ្ញុំបានមានកិត្តិយសខ្លាំងណាស់ដែលឡើងមកបងត្រៃអ៊ីពាក់បោអញ្ចឹងខ្ញុំមកលើកទៅអញ្ចឹងគេឲ្យពាក់ហោហោអ៊ីហោវ៉ៃហោអាប់ដល់សំក្រាមទៅអ៊ីពាក់បោអញ្ចឹងខ្ញុំចូលដល់ថាខ្ញុំមកសម័យការគេឲ្យមកគឺអានេះគេឲ្យសម័យការសំតាមមកស្នាក់គេយើងសួរបងតេគឺខ្ញុំមកថាវាប្រាំចេញពីអីគឺប្រាំចេញពីអ៊ីកាដេអញ្ចឹងបើវាប្រាំចេញពីអ៊ីកាដេគឺវាមានអាក់ទៅទាំងឈប់ចាំឥឡូវយើងសរសេរសម័យការសិនយើងសរសេរសម័យកាលហើយគឺយើងធ្វើហោចឹងហោកំពូលហោកំណុំអញ្ចឹងជាដំបូងយើងធ្វើជាដំបូងយើងធ្វើហោខាងកា A B C អញ្ចឹងយើងហាក់អាយើងស្មើមកអញ្ចឹងហាក់ស្មើ0សម្រាប់កាកាយើងក៏ស្មើ0ដែរកាស្មើ0អញ្ចឹងយើងមកអានតអានការ៉េអានការ៉េស្មើ9អញ្ចឹងនំអានំអាស្មើឬ9ឬ9យើងចេញបាន3អញ្ចឹងអាស្មើ3អញ្ចឹងយើងមើលពណ៌យើងហូបបេការ៉េដល់បេការ៉េស្មើដល់6អញ្ចឹងនំអាបេនំអាបេស្មើដល់16អញ្ចឹងយើងដឹងហើយថាឬ16ចេញមកគឺបាន6ចំណែកសេការ៉េដកដើម្បីរកសេការ៉េឃើញយើងត្រូវយកអាការ៉េបូមនឹង3ការ៉េប៉ុន្តែបើសិនជាមាន GL វិញគឺយើងត្រូវយកអាការ៉េដក3ការ៉េអញ្ចឹងយើងបានអាការ៉េបូម3ការ៉េអញ្ចឹងអាការ៉េស្មើ9 3ការ៉េស្មើ19អញ្ចឹង9 + 16 ស្មើ25ហ្នឹងកន្លែងច្រកស្មើចូលអញ្ចឹងសេយើងស្មើ25សេស្មើ25យើងបញ្ចេញពីរឿងគឺ55មកទៅនាំឲ្យនាំឲ្យសេពួកនាំឲ្យគេស្ញាស្មើដែរអញ្ចឹងឲ្យយើងហោហាក់កាតាបេសេរួចហើយគឺយើងយើងធ្វើហោកោះអត់ដែរចុងអាក់ឆ្នាំអត់ទេអត់ក្រំយើងក្រំគេយើងរកហើយហើយគេយើងត្រូវហូបចិត្តហូបកំពូលហូបកំណត់អញ
ចឹងយើងហូបចិត្តចិត្តយើងប្រើជា PE E គឺអាការៈខាងយើងយើងហូបយើងហូបខាងសោតការយើងហូបខាងសោតណាស់អញ្ចឹងយើងហូបចិត្តហើយយើងត្រូវហូបកម្ពុជាកម្ពុជាគឺប្រើអសោវេអញ្ចឹងអ៊ីវាហោចឹងវាបាយចេញទី2គឺវាអស់មិនវាដល់ដោយសារតែវាជាអកតឹងឆោអកតឹងឆោគឺអហាក់គឺវានៅតែតែចឹងហាក់ដូចគ្នាថាដូចគ្នាចឹងបានថាការបោកអាដោយសារតែវាយកអាចានេះថាការបោកអាហើយយើងឃើញមកថាយើងហូបទៅសូនអញ្ចឹងយើងចំនួនសូនចូលមកការបុកណាការយើងបុកទៅសូនដែរហើយអាយើងបុកទៅ3អញ្ចឹងបាន3ចំណែកអានេះដូចគ្នាដែរការយើងបុកទៅសូនចំណែកអាយើងបុកទៅ3ប៉ុន្តែអានេះសញ្ញាដកអញ្ចឹងបានដក3ហើយពេលយើងបុកអកំពូលហើយយើងត្រូវរកកំពូលកំពូលតាមតអសអត់អញ្ចឹងយើងបកអត់រកអត់គេបាយចេញពីរាគឺអត់អមមិនអត់ដល់អញ្ចឹងខាងគឺនៅអត់ប្រដែគឺយើងគឺប្រែប្រួលគឺការចឹងការបកសេនិងការបកសេចឹងហាងស្មាសូសេសុំមកគឺការការយកខឹងសុំដែរចំណែកសេយើងប្រអខឹង5អញ្ចឹងយើងសរសេរ5កាលនេះយើងសេ15ព្រោះដោយសារទឹកខ្លាញ់នេះសញ្ញាមកក្រោយពីយើងរកកំណុំហើយគឺយើងត្រូវរកចំអាក់ឆ្នាំដាក់សងមកសងក្រាបសងក្រាបចង់អាក់ខ្លះហើយបន្ទាប់មកយើងរកសមីការអាស៊ីមតូតត្រេហ្នឹងហើយសង្ក្រាគឺកោះកោះអនឡេចង់អាក់ឆ្នាំចប់ឆ្នាំគឺ5ទី3អញ្ចឹង3បាយទី2ទៀតគឺវាអស់បែរអឺគឺអគឺអកោដកោដអកោដនៃចប់ឆ្នាំគឺអាចឆ្នាំឯងដេកឈរគឺអទេហេតុអីព្រោះដោយសារតែអាចទៅឈប់អញ្ចឹងកោណេចង់អាចឆ្លាក់ទីដេកអញ្ចឹងបាត់ដេកគឺមានការដូចគ្នាអញ្ចឹងខាងពុកពេកាខាងដងពេកា
ចឹងយើងរកមកថាយើងរកទាំង0ហើយ3យើងធ្វើ3យើងទាំង4អញ្ចឹងយើងបានសញ្ញាស្មើនឹងទៅសេឲ្យច្បាស់តិចសេអីអញ្ចឹងចឹងអត់ B យើងធ្វើ4កែទាំង0ហើយកន្លែងនេះយើងធ្វើ14ដែលថាតើវាសញ្ញាដកអញ្ចឹងកែយើងគ្រប់ទាំង0បាទក្រោយពីយើងអបកោះអនឡេចុះអាចឆ្នៅរួចហើយគឺយើងរកអមសម័យកាបន្តអាស៊ីនតូត្រេតគឺយើងសរសេរខាងសុខតាមលើទៅបងបើឡើងខាងម្នាក់ទៀតសម័យកាលបន្តអាស៊ីនតូត្រេតសម័យកាលបន្តអាស៊ីនតូត្រេតគឺគេសរសេរពីកូរ៉េហើយការអូនមូមួយសុខបុលទៅតែខាងនោះដោយសារតែមានជាអកតឹងឈោគឺយើងប្រាំចេញពីអាអាទៅ3យើងសរសេរមកគឺយើងបានបកតអាទៅ3មកតបានឯតអាកាបកកាអញ្ចឹងយើងបាច់ជាងជា2មកគឺ a ក្រេអស្មើអាទៅ3អាទៅ3តាអាបកអាមកកាទៀតគឺ a ក្រេដបស្មើដបអាលបេកតា x ដកហាបកាចឹងឲ្យយើងចំនួនវាមកគឺ a យើងហុកឃើញ a យើងហុកឃើញ3ចឹងយើងមកអស្មើស្មើ3ចំណែក3ហុកឃើញ4ហើយចំណែកអាយយកខ្លួនសោកាយយកខ្លួនសោកយកសរសៃអេកមកបាទណាចំណែកអានេះគឺដូចគ្នាគឺដក13លើ4អេកព្រោះដោយសារតែហាក់វាសោកាយវាសោកហើយចឹងយើងបាច់រោទៀតទេអេដកសំឥឡូវយើងចាប់ដើមសំក្រៅចាប់យើងសំប៉ុត2កែគ្នារួចហើយគឺយើងចាប់ដើមទៅមើលខាងកាយើងទៅរកចិត្តវាសិនយើងរកមើលចិត្តវា00ហើយគឺយើងអមបាច់សេមកបាច់សេទេគឺយើងប្រវែងដល់ចឹងយើងប្រវែងអមចឹងយើងទៅថា x យើងប្រវែង x 0ចឹង y ស្មើ3ចឹងយើងសំ y មកគឺ1 2 3ចឹង y ស្មើ3 3នឹងជាឲ្យវាប្រែអមចំណែក vector យើងប្រវែងសោសោ x គឺ y ស្មើ18អញ្ចឹងយើងចង់ប្រមាណគឺ1 2 3អញ្ចឹងស្មើ18 vector ហើយយើងហៅកំពូលហើយយើងត្រូវហៅកោអរណីចង់អាចឆ្លាក់អាចឆ្លាក់ទេអញ្ចឹងយើងហៅមើល x យើងហៅខឹង4 y យើងហៅខឹង0ហើយម្នាក់ x យើងហៅខឹង14 y ខឹង0អញ្ចឹង BO យើងហៅខឹង4way way by board ចុះអានេះគឺជា pay off
បីដល់យើងមកឃើញតក4អញ្ចឹងយើងសរសេរមក1 2 3 4តក4គឺជាបេដអូពីយើងមកឃើញហើយគឺយើងសំអសំរបស់វាជារៀងចតុកោណកែងពេលដែលសំពីវាពោលគឺយើងប្រាប់ពីកោអត់ជាប់ស្អីទៅបោះចាក់កោណកែងនឹងមកលឿនលឿនមកយើងសំហើយគឺយើងចាប់បានគុំយើងគូអាស៊ីតត្រេគឺយើងគូអាចអាចត្រូវចាប់ហ្នឹងហើយកាត់ចិត្តបាទចាប់ហើយគូខាងស្មីយើងត្រូវដំណំដំណើរឲ្យបានស្មាតគ្នាបានពីគុំស្អាតអូនណាយើងបើអយើងហៅមក x y បាទ3ទៅ4 x អញ្ចឹងយើងសរសេរដល់បែបនេះអមក3ទៅ4 x ចំណែក x y ដល់ស្មើដល់3ទៅ4 x តោះវាអងវាទៅទៅយកមកអ
កុំសើមិនទាន់ប្រទេសទីពេលទីនឹងថាចឹងណាបាទបាទមកសុភាចូលចំគាត់ឈរកណ្ដាលមកបាទសួស្ដីបងអូនបាទបងឈ្មោះអីបាទឈ្មោះឈ្មោះថាថៃបាទរៀននៅសាលាណាដែរខ្ញុំបាទរៀននៅវិទ្យាល័យជាសិស្សខ្ញុំគ្រូគណិតបងអូនឈ្មោះអីគ្រូរបស់ខ្ញុំឈ្មោះហេងបរិបាទហើយបងអូនឡើងកែលំហាត់ហ្នឹងលំហាត់អីគេបងអូនខ្ញុំបាទឡើងមកបកស្រាយលំហាត់ពីបោអ៊ីពីបោលហ៎បាទហ្នឹងហើយអញ្ចឹងក្រោយពីសិក្សាអ៊ីពីបោលហើយបងអូនឡើងកែទៀតតើបងអូនមានអារម្មណ៍ម៉េចដែរបងអូនខ្ញុំបានក្រាបវាបានឡើងកែនៅអ៊ីបែបមកគឺខ្ញុំបានមានអារម្មណ៍ថាមានការរីកចម្រើនជាងមុនអញ្ចឹងហ៎រីកចម្រើនមិនដែររីកចម្រើនខាងជាក់លាក់ជាងខាងអ៊ីបែបមកមានអារម្មណ៍ថាខ្ញុំបានសិក្សាជ្រៅជ្រះជាងមុនអញ្ចឹងហ៎បាទហើយចុះចំពោះប៉ារ៉ាបូលឬក៏អេលីបតើបងអូនច្បាស់ដែរដោយអ៊ីបែបមកទេច្បាស់មែនទេមេរៀនហ្នឹងគឺស្ថិតនៅក្នុងកោនិចមែនទេហ្នឹងហើយដែលក្រសួងចូលចិត្តចេញរាល់ឆ្នាំមែនទេអញ្ចឹងឆ្នាំនេះបងអូនគិតថាបើសិនជាក្រសួងចេញណាកោនិចដូចជាប៉ារ៉ាបូឬក៏អេលីបឬក៏អ៊ីប៉ាបូតើបងអូនអាចធ្វើបានដែរឬទេធ្វើបាន 100% មែនទេ 99% 99ណាលោកគ្រូជួនពរឲ្យបងអូនធ្វើបាន 100% បាទអរគុណបាទ